រំជួយដីចាស់មិនទាន់នឹងជាប់ផងឥឡូវនេះចូលមកដល់ការរំជួយដីថ្មីមួយទៀតហើយនៅប្រទេសទុគីរំជួយដីថ្មីបានបើកការវិប្រហារកណ្ដាលដដដែលទៀតនៅទឹកដីទុគីបណ្ដាលឲ្យមនុស្សស្លាប់ជានិងរបួសយ៉ាងតិចជាង700នាក់ទៀតសមាគមប្រចាំពលមកកាន់នីតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រចាំពលពេញចិត្តនៃការផលិតជាវីដេអូជាបន្តបន្ទាប់ទៅទៀតនោះ សូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងដៃប្រចាំជន៣អ្នកបានស្លាប់បន្ទាប់ពីការរំជួយដីកម្រិតប្រា1.4រ៉ិចទ័របានបើកការវិលប្រហារភៀកខាងតំបងនៃប្រទេសតូគីកាលពីថ្ងៃច័ន្ទទី21ខែកុម្ភៈពលគឺប៉ុន្មានសัปดาห์បន្ទាប់ពីគ្រោះរំជួយដីដល់ខ្លាំងខ្លា បានបើកកាវីប្រហាបំផ្លិចបំផ្លាញតំបន់មួយនេះក្នុងការរំជួយដីថ្មីនេះមនុស្សចំនួន680នាក់ក៏ត្រូវបានរងរបួសផងដែរនៅក្នុងប្រទេសតូគីនិងប្រទេសសេរីទីភ្នាក់ងារគ្រោះមហន្តរាយនិងគ្រីអាសនតូគីបាទអា្វេតបាននិយាយថាការរំជួយដីបានកាត់ឡើងនៅម៉ោងប្រមាណ20:04នាទី មោននៅប្រទេសទូគីគូមិជាជូនព័ត៌មានថាការរញ្ជួយដីកម្រិត7.8រិចទ័របានបើកការវិប្រហាតំបន់ដូចគ្នានេះកាលពីថ្ងៃទី6ខែកុម្ភៈដែលបានសម្ឡាប់មនុស្សប្រជាជាង44000នាក់នៅក្នុងប្រទេសទាំងពីររដ្ឋមន្ត្រីក្រសួងមហាផ្ទៃទូគីលោក Zuliman Zui Balu និយាយថា មនុស្សស្លាប់ដោយការរំជួយដីកាលពីថ្ងៃច័ន្ទគឺត្រូវបានរកឃើញនៅទីក្រុងអាន់តាក្យាបាទអឌីនីនិងសាមែនដາກីអញ្ចឹងប្រេមត្តណាស់បាទរំជួយដីអាលើកមុននោះมันទាន់នឹងចប់ផងឥឡូវចូលមកមួយទៀតបាទគ្រោះរំជួយដីបាទមុនมันទាន់ចប់ផងឥឡូវមកទៀតអញ្ចឹងបានថាខ្ញុំកើតលើទឹកដីកម្ពុជាខ្ញុំគិតថាខ្ញុំសមណងណាស់នៅប្រេមត្ត កម្ពុជាអត់ដៃជុបគ្រោះនឹងជុយដីអត់ដៃជុបគ្រោះបាក់ដីបាទគ្រាន់តែយើងមានទឹកជំនន់នៅតាមទីយើងនៅជាប់ដងបាទទន្លេមេគង្គបាទដងទន្លេសាបនៅប្រិមាណណាបាទអញ្ចឹងវាមានបញ្ហាទឹកជំនន់តិចតូចហ្នឹងវាជារឿងធម្មតាទេដោយសារតែយើងជាប់បាទដងទន្លេដរធំបាទដរធំអញ្ចឹងតាតូនតឹងបាទព័ត៌មាននេះប្រិយមិត្តចូលរូមបញ្ជាក់មតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលើសលួ ត្រូវខំដហើយប្រកាសណាមួយនោះក៏សំខាន់តែភ័យតូចបើមិនចាប់នៅការផលិតជួយវីដេអូសូមកុំភ្លេចចុចពីជីវឬក៏ Subscribe ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងឆានែលជាចុងក្រោយសូមជម្រាបលាព្រឹកមាត់បាន